แมนเชสเตอร์อยู่ในทิพยจโจหัตเเลขานอมโยกมาสันมอน ព <Ceal> ី Chelsea នៅក្នុងតម្លៃ60លានបោនក្លឹប Manchester United បានចុះហត្ថលេខានាំយកខ្សែបម្រើអង់គ្លេស Mason Mount ពីក្លឹប Chelsea នៅក្នុងកិច្ចសន្យារយៈពេល5ឆ្នាំនៅក្នុងទំហំទឹកប្រាក់55លានបោនបូករួមទាំងប្រាក់បន្ថែម5លានបោនទៀត Mason Mount ដែលមានវ័យ24ឆ្នាំនោះនេះបានខ្លាយទៅជាកីឡាករដំបូងរបស់គ្រូបង្វឹក United លោក Erik ten Hag និងបាននាំយកមកពង្រឹងក្រុមបន្ទាប់ពីក្រុមរបស់លោកទទួលបានកៅអីលេងនៅ Champions League នៅរដូវកាលក្រោយនេះកាលពីរដូវកាល Chelsea ដែលមានប្រធានក្លឹបជាមហាសេដ្ឋីសញ្ជាតិអាមេរិកបានចំណាយនៅទឹកប្រាក់រហូតដល់600លានបោននៅក្នុងការនាំយកនៅកីឡាករចំនួនថ្មីថ្មីឲ្យត្រូវការលក់កីឡាករមួយចំនួនមុនថ្ងៃទី30ខែមីធូណាដើម្បីជួយបំរួលហេរ៉ាញ់វត្ថុរបស់ក្លឹប Mason Man បានចូលរួមជាមួយនឹងក្លឹប Chelsea តាំងពីអាយុ6ឆ្នាំមកម្លេះ Man លេងឲ្យក្រុមចំនួន190ប្រកួតគ្រប់កម្មវិធីនិងរកបាន33គ្រាប់ចាប់តាំងពីដំឡើងមកឈុតធំកាលពីឆ្នាំ2019 Man ក្រុមចំណាយជួយឲ្យក្រុមឈ្នះនៅជើងឯក UEFA Champions League កាលពីឆ្នាំ2021ដោយបានយកឈ្នះលើក្រុម Manchester City នៅក្នុងលទ្ធផល1-0